នៅចាញ់ហ្នឹងប៉ណ្ណឹងចាញ់ចៅខ្ញុំអាឃ្លីចទៀតចៅខ្ញុំអាឃ្លីចកំណាប់ឡូយហ្នឹងទៀតជឿទេអាឃ្លីចអាឃ្លីចថាទីមកហៅអាឃ្លីចអាឃ្លីចនេះអាឃ្លីចនេះមិនមែនសូត្រឲ្យតាតាស្ដាប់ហែអូនេះមកសូត្រតាស្ដាប់គាត់ទៅរៀនទៅសូត្រអត់ទេអូនេះឲ្យងាប់ហើយកំណាប់ដូចប្រាច់ហ្នឹងសូត្រទៅជុំចៅល្អណាស់ហ្នឹងទៅឃើញចាស់ទៅអត់ចេះជំរាបសួរទេឲ្យធ្វើសូត្រស្ដាប់មើលមិញយុទ្ធចិន្តាឆោមស្រស់អាចារ្យកាលនេះល្បីឈ្មោះអេប៊ីអាជីលេងខ្សែក្បាលពោះគាត់ក៏ល្បីឈ្មោះបកកាយខាងរ៉េបអើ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 អូយលោយណាស់ចាំងអីណោះល្អដូចល្អកែផឹកគុណមើចារឹកកែនេះយាយដើមអីអូមកឌីលអញហើយជួនណាចៅអញសួរហែងហែងនិយាយអញសួរហែងនិយាយឆ្កែនោះនិយាយមិនដាក់គេញឹមនិយាយចៅហ៎ញឹមនិយាយចៅទៅចៅបាច់អញយកណាយកឆ្កែអាណាយកឆ្កែហើយទៅបើភ្លឺអញ្ចឹងហើយវិញសើវងកំប្រើបើហង្សាអត់ចេះខ្មាស់ចៅទេម៉ាដៅដល់ចៅបដៅយើងសមមុខហេវាសមឯងមុខមិនអត់សមអារឿងថាកែមិញថ្លៃធ្នូឯងចៅមកជិះដល់ផ្ទះណាលោប្រជុំគ្នាផងមកឯងខំការរស់មួយថ្ងៃតែមកឯងអត់ទៅវត្តទៅបានអង្គុយផឹកហ្នឹងហ៎ហ៎ពួកគេទេពុនខ្ញុំហ៎អត់ទៅវត្តទៅអីនៅវត្តគេជប់លៀងមានមិនដែរវត្តណាជប់លៀងថ្ងៃហ្នឹងគេធ្វើគូកំណើតតែមិនដែរណាធ្វើគូកំណើតនឹងវត្តហ្នឹងឯងខ្ញុំទៅមើលហើយតែគេយាយយាយឆ្លួគ្នាឆ្លួខ្ញុំងុយគេលើថ្ងៃហើយម្ដងខ្ញុំរួយកខ្ញុំស្លៀកខោទេខ្ញុំរួយកឯងអត់ទៅវត្តថ្ងៃនេះខ្ញុំអាយអត់ហើយអារួមកែហងខ្ញុំឡើងរួចតែឥឡូវមិនឲ្យឡើងមិនឲ្យអីទាំងអស់ជឿថាឯងអត់ទៅវត្តឆាប់យ៉ាអឺមានឆ្លៀតមានឆ្លៀតឲ្យផៅមកមកទីទៀតអញអញរើសយកខ្ញុំຕົកអាងាញຕົកសុំទៅណាទៅណាអញខ្លាចអត់អូយទៅទៅឯងអឺចៅមៀបសួរអ៊ំគុំជំរាបសួរតាតាសវងឯងអូនគេទៀតហើយអើអើយអូផឹកអើបានណាអើផឹកឲ្យកូនមកនេះអើអើយថៃអើអើអើយកូនខ្លាំងខ្លាំងណាឲ្យឯងអាស្អីគេមៀបសួរអ៊ំអោនតិចមើលកូនអោនតិចទៀតមើលអើខ្ញុំដើររើសអីយូរណាអូចៃឲ្យទៅវត្តទៅវត្តទៅអើឲ្យទៅវត្តនិយាយហ្នឹងកើមឲ្យឲ្យកូនណាកូនប្រសាចឹងឲ្យកូននេះក្មេងអ៊ូរិញចាស់ម៉េះញ៉ៃមើលអ៊ំមកនិយាយអូឲ្យខ្ញុំមិនចាស់អ៊ំបើខ្ញុំក្មេងហ្នឹងចាំបាច់ទៅវត្តទៅស្អីគេទៅមកកណោហ្នឹងអូទៅវត្តទៅវាទៅអីទៅអើណែអាខ្នោឲ្យស៊ីឲ្យមុននឹងបានពីណាមកហើយខ្នោណាអាខ្នោ7គីឡូជាងហ្នឹងបាទអើយបាទបាទផ្អែមណាអានឹងដោយសារអញទៅវត្តឯងបានខោនឹងមកឲ្យស៊ីនឹងហ៎អានឹងឲ្យឯងអត់តន់កាន់សិលឲ្យឯងអត់តន់ដឹងអាណាបុនអាណាបាបឲ្យឯងចេះលួយឥឡូវឲ្យឯងកាន់សិលឲ្យឯងកាន់សិលដឹងអាណាបុនអាណាបាបលើសិលគេបញ្ចូលតែមេមរីទេនេះសិលថាបញ្ចូលមេមរីទៀតណាយកបាយសម្លទៅវត្តខ្ញុំខំធ្វើឲ្យឯងទៅមកកណូនអ្នកជួនកាលអ្នកទៅវត្តមានទាំងអស់គ្នាជួនកាលអ្នកខ្លះទៅវត្តបាបជាងអ្នកអត់ទៅវត្តទៀតឯងមិននិយាយចឹងមិននិយាយថាទៅវត្តបាបជាងបាច់ទៅវត្តទេតេសួរលោកមិញថាលពុះឡៃបាច់ទៅបាច់ទៅមកជួនកាលជួនកាលនេះរឿងរឿងពីបុរាណគេថាអាចារ្យអាចារ្យគេឡើងឋានសួគ៌ដល់ឡើងឋានសួគ៌ទៅស្រាប់ព្រះអនិមិត្តធ្វើមនុស្សពូធំពូធំឆ្លងទៅលេស្រាប់អ្នកសុំសិលហ្នឹងគេអត់ហ៊ានប៉ះពាល់ខ្លាចបាបគេទៅផត់អត់ទៅស្រាប់អ្នកស្វឹងស្រាមកឃើញជួយបង្កើតជួយអីបានឡើងឋានសួគ៌អាចារ្យអាចារ្យលាក់នៅរក់ទាំងអស់ហើយអើឯងចឹងនិយាយចឹងរឿងនឹងកាចុះហ៎រឿងនឹងកាចុះយល់ទេរឿងនឹងណាំទៅហ្នឹងទៅណាំទៅហ៎អើខ្ញុំសុំវល់អើឯងទៅវត្តអើខ្ញុំសុំអត់ទៅទេណាអើខ្ញុំសុំវល់មែនទេណាអញទៅទេខ្ញុំសុំវល់មែនទេណាឯងទៅវត្តឥឡូវនេះអាចអត់ទៅទេមួយលីត្រនេះហើយនេះខ្ញុំធ្វើបាយធ្វើម្លោះចាស់ដល់ឯងទៅវត្តអត់កូនឲ្យលុយអើខ្ញុំសុំឯងទៅវត្តអើខ្ញុំសុំឯងទៅវត្តអត់ហើយណាទៅមិនទេនៅស្រាមួយលីត្រទៀតនោះទៅឯងអត់ទៅវត្តខ្ញុំកាត់កូនឯងចាស់ហ៎ហេណែណែអេមនាងអេខកអើឯងមកកាត់អញណែតកាប់អាតកាប់អាកោតកតកាប់កូនឪឪយោនម្នាក់ឯងទៅពុនណាអាឪឪទៅវត្តកុំឲ្យពុនខ្ញុំកាត់ខ្ញុំឪឯងឆ្លើយមើលឪទៅវត្តខ្ញុំសុំវត្តឲ្យទៅមួយឪទៅហើយមួយមួយសុំភ្លក់មកកវត្តមើលកុំភ្លក់
កុំបាច់ភ្លក់កុំភ្លក់លេតម្រងអីខ្ញុំទៅអីទៅហើយខ្ញុំទៅមុនហើយទៅខ្ញុំរៀបចំបាយទៅទៅទៅមកទៅមកអូនអូនខ្ញុំលាសិនឯងខ្ញុំទៅវត្តអរេបាយបាយជើងបាត់យោអរេបាយជើងយោណែបើថាជ្រុលចឹងអដែលគោះក្បាលតានេះមកកែងចោតហ្នឹងមកកូនអូមឯងនិយាយឆ្លើយយកមួយខ្លែមវាយូរយូរទុកក្រៃជើងឯងអូនេះបើនេះដាំទៅបាត់បងដាំស្រូវដល់តែបីជុំអីដើរទម្លាក់ត្រូវជំនាន់ពីមុនអត់មានម៉ាស៊ីនគូយុនឥឡូវគេប្រើគូយុនគេដូចគ្រួញវិញហ៎មិនអីថ្ងៃមុនមិនទាន់រួចខ្លួនណាឯងទៅបនចិត្តទៀតហឹងសុយស្រាហួតណាគេមកទៀតហើយបីខ្ញុំនិយាយប្រាប់ឯងស្អាងស្ដីផ្ដៅឲ្យឪថ្ងៃទៅបនគេហ្នឹងសັບខ្ញុំទៅអង្គុយស្ដាប់លោកអង្គុយអង្គុយសັບឃើញកំសៀវតែខ្ញុំចាក់ផឹកទៅសັບផឹកខ្ញុំខឹងឆៅហ្មងខ្ញុំស្រែកអាណាយកស្អីមកចាក់នៅកំសៀវសាក្មេងនោះស្រែកមកខ្ញុំអ៊ំខ្ញុំថាវាអរគុណណាអូនដាក់ទៅដូចក្តៅពុះស្រួលហ៎ឮឯងចឹងតាឯងថ្ងៃមុនថ្ងៃវាឯងដឹងខ្ញុំមកយឺតថៃហ៎ថៃមកតាមផ្លូវមីងនោះបាត់ខ្សែកមាសអូចឹងមិនឯងមកយឺតឯងទៅជួយរកគេមកឯងធ្វើបុណ្យធ្វើទានណាហ្នឹងហើយខ្ញុំមានជួយដល់ណាខ្ញុំជន់ទុកយីអូឯងឯងជន់ទុកឲ្យគាត់អូចឹងអើយអូអើយអើយគ្មានកាត់ពូជមកខ្ញុំវិញតិចសោះអើមានតែអីកូនណាអូអ៊ំរៀបសួរអ៊ំហេហើយខ្ញុំសុំខ្ញុំឲ្យឯងមើលគេមើលឯងឲ្យមើលខ្ញុំឲ្យច្រឡំឲ្យឯងផងអីឯងមកបដាបដៅអញឯងទៅឲ្យទៅវត្តទៅវត្តអើវត្តមានចានស្រាក់ប្រព័ន្ធខ្ញុំខំធ្វើចង្ហាន់ខ្ញុំទិញនេះអញទៅទេអែបចង្អាប់អញទៅទេទៅវត្តអត់អីស៊ីទេទៅវត្តឲ្យខ្មាស់គេឲ្យឯងចាស់ចាស់ហើយហ្នឹងកូនណាទៅវត្តមែនទៅវត្តអើអញយល់ថាចិត្តអស់មកហើយអញដឹងហើយតោះតោះអើទៅវត្តមកអញទ្រាំទៅតែម្ដងចាមិនដឹងថាកាត់ទេព្រោះយើងលឹងដឹងថាយើងវិជាទៀតអីចិត្តដល់ពេលដល់ពេលគេទៅអស់ចឹងអញនៅមួយណាគេមែនផឹកពីអ្នកបែកជើងហ៎អាឃ្លៀតមកវើយបានពីអ្នកអញវៃបើបើមីច្បាស់បើហៅវត្តទួលអានស្គាល់ហងអំជិបសួរអំជិបសួរអំហៅខ្ញុំហ៎ហៅអំហ្នឹងហីនិយាយលេងហ៎និយាយមែនអំបើសក់ឡើងស្គៅឲ្យញ័រតែត្រឹកហៅខ្ញុំអំតែ31ហ្នឹងហ៎យូ31ហ៎បាទយូ31ញ័រញ័រណាផឹកហីអាចផឹកណាញ័រណាហ្នឹងគេញ័រម្នេះម្នេះអានេះញ័រឡានបុកតាអូអរិទៅវត្តដែរចឹងកើតទេខ្ញុំផឹកទៅខ្ញុំផ្លិចខ្លួនវឹងទៅខ្ញុំដាក់វឹងខ្ញុំតែ31តាឥឡូវខ្ញុំទឹកគិតថាខ្ញុំអញ្ចឹងខ្ញុំគិតទៅវត្តទៅវាសាងបុណ្យកសលអំអូនខ្ញុំរកវត្តតាឥឡូវខ្ញុំទៅដែរចឹងហ៎ទៅចំណាស់ហ្នឹងមិនចាត់ស្អែកងប់ហីនិយាយលេងហីនិយាយលេងចឹងអំថាចាស់ណាដូចខ្ញុំស្រីមកអរខ្ញុំដេកអូនខ្ញុំដេកខ្ញុំដេកខ្ញុំខ្លាញ់ខ្លីដែរសម្ដែងដែរក្រុមកំ pl ែងស៊ីតិននៅពេលនេះបាទចប់តែប៉ុណ្ណេះរកកុំឆ្គងសូមមេត្តាកាន់តែពេលទៅដល់ក្រុមកំ pl ែងស៊ីតិនបងបាទសូមអរគុណ